기록. 자, 오늘은 소율의 문답 22강 그동안 배운 내용 총 복습하도록 하겠습니다. ngày nắng dương nằm một riêng mê riêng thay pí cái chả cần này đại dương nằm sòng hai mê riêng bao dương làng miếng riêng miền tìm mối đồng thay mùi. 예, 소율의 문답은 이 성경의 내용을 인간이 하나님에 대해서 믿어야 할 것과 그리고 하나님께서 우리 인간에게 요구하시는 그런 의무 두 가지로 나누어서 정리한 책입니다. Chúng sập hậu đại dương riêng ha cô lịch thị Christian Clay Westminster nắng cứ vì về ông bị về tham gia cùng tuần này không ra cùng pi cứ miền pi giang thì môi cứ mình về ông pi ở vậy đại mình dương đâu chưa ra chưa mà cha nâng môi tiếp cứ ở vậy đại ra chưa mà chắc đồng rầu ai mình dương thôi. 우리가 그동안 하나님에 대해서 믿어야 할 것들에 대해서 배웠는데요. Nhưng còn lỡ nó dương mang riêng vì trong trường hợp đại tha tao mình dương đâu chưa ra chưa mà chắc đôi ở đây. 우리가 그동안 배운 것 총 복습하고 다음 주에는 하나님께서 우리 인간에게 요구하시는 의무에 대해서 배워보도록 하겠습니다. Hay thay đấy dương nâng sòng kha sợ rộng mê riêng dương lật mê riêng đại dương riêng còn lỏng máu hay vì sắp ra cái đó dương nâng riêng vì chùm nội đại tha ta cả tập vào cái với đại óng tiêm ti áo mà đủ thường. 여러분이 교회 다닌 지 오래되었고요. 또 그리고 매주 토요일에 예배를 드리고 또 우리 주중에 이렇게 성경 공부를 하고 있는데요. Tụi ngõ kia bộ dương ngõ kia mang chưa pra chi mà sang du hơi nhưng tao pra bị du hơi hay ngày 6 nhưng thoại cùng chung kia hay ngày ở thoại mà đá ngày thoại mà đá được ngày bỏ qua ngàyนี้bộ dương riêng pra pi. 여러분 누군가 여러분에게 당신은 무엇을 믿습니까? 라고 질문을 한다면 여러분은 대답할 준비가 되어 있습니까? Cái mà sao chúng mình cái số tụi ngõ kia tha tao nè chưa ở vậy tao nè chưa ở pi vậy tao ngõ kia stream chùm lại sập sập nâng hai lần đâu. 물론 우리는 예배를 시작할 때마다 사도신경을 통해서 우리의 믿음을 고백하고 있어요. Nên tại bộ dương tại sao phép chùm nửa bao dương chỉ riêng loạt ngày môn tây tại dương thoại bằng cúng. 그리고 사도신경은 우리 기독교인들이 믿는 그 믿음의 핵심이라고 말할 수는 있습니다. Hay cô chùm nửa bộ sao vậy là dương xa được phép ro về thoại bằng cúng nâng vì cứ chỉ cô này cả đây chữ ấy chùm nửa bao dương. 그러나 이 사도신경이 우리 그리스도인이 믿는 전부는 아닙니다. Còn ta ở vậy để dân trâu đông hạ cứ cô chùm nửa bộ sao vậy đi mà mạnh chỉ đây chùm mà mạnh chỉ ở vậy cướp giang vì mình ai vì mà mạnh chỉ bỏ cướp giang này dân trâu chưa tới vì mình quan trọng này tới phần nó. 그동안 21주 동안 제가 성경을 공부했는데 우리가 얼마나 무지했는지 우리가 얼마나 교만했었는지 우리가 깨달았을 것입니다. Dân còn lọ mà hay môi sập ra để dân ai riêng thì mùi kia nó dân ai đăng tam giả ca riêng mà dân ai đăng tha tao dân còn lọ mà tao dân ai bị chia phần nà dân mình che phần nà dân mình ổng lột phần nà nó trong bộ cái chùm nửa bọc luôn ai. 예, 성경은 신구약 성경 66권으로 되어 있고 책 달랑 한 권입니다. Nó không phải công ty cứ tăng bất miên mà hay hốc sập vào mũi các bạn miên tăng công ty sẽ xử lý nhà thôi bột cho khi cứ dùng miên hốc sập vào mũi hay việc trong chỉ sẽ phâu tay mũi các bạn tê. 그런데 우리가 성경을 공부해도 이 하나님을 아는 지식이 얼마나 깊고 높고 또 풍성한지 우리가 아무리 공부해도 평생 연구해도 모자랍니다. Còn mình tay tụi bây giờ dương riêng mà chưa bao dương dương không riêng trao nhà na cả đâu dương bậc cay dương mình chùm này đăng trao nhà na cả đó bao dương mình ăn đăng ông pi chùm này đăng ông pi pre chùm mà cha đây mình ăn đăng bị bỏ cột bạc vàng một tê. 예, 사랑하는 여러분, 우리가 매주 시간을 정해서 이렇게 함께 성경을 공부하고 하나님에 대해서 알아간다는 것은 참으로 감사하고 기쁘고 행복한 일입니다. Những ông ôn chỉ sử lại các đại phụ dương ác nhẹ về lìa cùng đặt về lìa một riêng prem tu bỏ ông chỉ riêng rồi sắp raแบบนั้นต้องบอกว่าคือchỉ riêng này xe với cái chỉ riêng này cô chỉ ti ông nó chỉ riêng này cô đại chỉ cả ở cùng. 여러분 이것은 우리가 성경을 공부하고 하나님을 알아가는 것은 여러분이 야근을 해서 막 돈을 더 많이 벌고 아니 뭐 운동을 열심히 해서 몸이 건강해지는 것보다 더 중요한 일입니다. Trong cái cả đại dương màu an riêng pre cùng pi riêng bị pre chỉ mà cha này viết sòng khăn chiên ca đại dương tổ thua ca ai rồi lôi ban dương tham mong thua ca ai rồi lôi ban cho đó hay viết sòng khăn chiên ca đại dương chồng lại pe vì liền nó tổ hát pran ở sọc viêu ở thực tiệp. 네, 이렇게나
디모데전서 4장 8절 말씀 읽어주세요. សូមអ្នកណាជួយអានគម្ពីរធីម៉ូថេខ្សែទី1ចំពុកទី4ខទី8 គាត់ការបង្ហាត់គាត់ការហាត់ខ្លួនប្រាណមានប្រយោជន៍បន្តិចបន្តួចប៉ុណ្ណោះតែឯការគោរពប្រតិបត្តិដល់ព្រះមានប្រយោជន៍គ្រប់ចំពោះទាំងអស់ក៏មានសេចក្តីសន្យាទាំងសម្រាប់ជីវិតនៅបច្ចុប្បន្នទាំងសម្រាប់ជីវិតនៅបរិលោក 네. 여러분, 우리가 인간이 하나님에 대해서 믿어야 할 것, 이것은 이제 우리 신앙의 기초에 대해서 말을 합니다. អញ្ចឹងការដែលគេថាអ្វីដែលមនុស្សយើងត្រូវតែជឿអំពីព្រះជាម្ចាស់ហ្នឹងណាវាគឺជាគោលនៃជីវិតរបស់ពួកយើងនៃជំនឿរបស់ពួកយើង 그리고 하나님께서 우리에게 요구하시는 것, 즉 그 워크, 이것은 우리가 이제 하나님을 섬기는 데 있어서 우리가 행해야 될 것들이죠. ហើយចំណុចមួយទៀតដែលយើងត្រូវរៀនគឺកាតព្វកិច្ចដែលព្រះជាម្ចាស់ទាមទារឲ្យយើងធ្វើគឺវាគឺជាកិច្ចការគឺជាក្រឹតវិន័យសម្រាប់ក្តីជំនឿរបស់ពួកយើង 그런데 우리가 아까도 얘기했지만 우리가 믿음에 대해서 잘 알지 못하고 우리가 행위를 강조하다 보면 율법주의 신앙인이 될 수밖에 없습니다. អញ្ចឹងបើសិនជាយើងផ្ដោតទៅលើយើងមិនបានយល់ច្បាស់អំពីក្តីជំនឿមិនមានក្តីជំនឿច្បាស់លាស់ហើយយើងផ្ដោតទៅលើការប្រព្រឹត្តអញ្ចឹងវាអាចនឹងធ្វើឲ្យយើងខ្លាចជាអ្នកដែលគេហៅអ្នកនិយមក្រឹតវិន័យ 그래서 항상 믿음이 먼저입니다. អញ្ចឹងហើយក្តីជំនឿតែងតែមុនជានិច្ច 그리고 하나님을 정말 진실되게 믿는 사람은 자연스럽게 그런 믿음의 행동 그런 것들도 자연스럽게 이어 따라서 오는 것입니다. ហើយជាទូទៅអ្នកដែលជឿព្រះជាម្ចាស់ច្បាស់លាស់មានក្តីជំនឿរឹងមាំហើយជាការប្រព្រឹត្តតែងតែមកតាមពីក្រៅជានិច្ច 하나님의 은혜와 사랑 그리고 그리스도의 십자가 죽음과 부활 또 하나님의 은혜 이 믿음 강조 없이 믿음 없이 이렇게 행위 율법만 강조하면 안 됩니다. យើងការដែលយើងបើសិនជាយើងគ្មានប្រគុណរបស់ព្រះជាម្ចាស់គ្មានក្តីស្រឡាញ់គ្មានការរស់ឡើងវិញគ្មានការស្រាប់នៃឈើឆ្កាងគ្មានក្តីជំនឿទៅលើសេចក្តីទាំងអស់នេះហើយតែយើងផ្ដោតទៅលើតែការប្រព្រឹត្តនោះវាមិនអាចទៅរួចវាមិនមែនជារឿងល្អទេ 네, 우리가 로마서 강의를 통해서 배웠지만 1장부터 12장까지는 하나님에 대한 믿음, 위신칭의 그거에 대해서 배웠고요. ដូចដែលយើងបានរៀនកម្ពីរ៉ូមកន្លងមកគឺពីក្រមជំពូកទី1ដល់ជំពូកទី12គឺនិយាយតាក់ទងនឹងគោលលទ្ធិគឺនិយាយតាក់ទងនឹងការជឿដែលយើងទទួលបានសេចក្តីសុចរិតដោយសារជំនឿ 그러면 믿음만 있으면 구원받으니까 믿음이면 다냐? 그거 아닙니다. 예. 행위도 중요해요. 그래서 13장부터 16장까지 그리스도인으로서 어떻게 살아야 되는지 바울이 잘 기록해 주었습니다. អញ្ចឹងបើយើងនិយាយថាអូអត់ទៅជឿទៅបានទេក៏វាមិនចឹងដែរយើងជឿហើយយើងក៏ត្រូវមានការប្រព្រឹត្តដែរអញ្ចឹងហើយបានជានៅក្នុងគម្ពីររ៉ូមពីជំពូកទី3ដល់16បានលើកឡើងអំពីការប្រព្រឹត្តបានបង្រៀនយើងឲ្យយើងថាតើយើងត្រូវប្រព្រឹត្តដូចម្តេច 그래서 야고보서에서는 믿음만 막 강조하니까 그거 아니야. 믿음도 중요하지만 행위도 중요해. 야고보서에서 그렇게 말씀하고 있는 거죠. អញ្ចឹងហើយក្នុងគម្ពីរយ៉ាកុបដែលលើកឡើងអំពីការប្រព្រឹត្តផ្ដោតទៅលើការប្រព្រឹត្តហ្នឹងវាមានន័យថាគឺការជំនឿក៏សំខាន់ហើយការប្រព្រឹត្តក៏សំខាន់ដែរ 예, 믿음도 중요하고 행위도 중요합니다. អញ្ចឹងគឺថាទាំងជំនឿក៏សំខាន់ការប្រព្រឹត្តក៏សំខាន់ដែរ 예, 믿음이 있다고 하는데 행위가 없으면 진짜 믿음이 아니라고 말합니다. ហើយគម្ពីរប្រាប់ថាបើសិនជាមានតែជំនឿតែគ្មានការប្រព្រឹត្តនោះមិនមែនជាជំនឿពិតប្រាកដទេ 예, 행위는 있는데 믿음이 없으면 그건 율법주의자죠. ហើយបើសិនជាមានតែការប្រព្រឹត្តគ្មានជំនឿទេអានោះវាគឺជាមនុស្សដែលនិយមក្រឹតវិន័យផ្ដោតទៅលើតែការប្រព្រឹត្ត 자, 우리 인간이 하나님에 대해서 우리가 믿어야 할 것. 이것을 배우기 전에 먼저 소율이문답 그것을 전체적으로 보기 위해서는 1문과 2문이 중요했어요. អញ្ចឹងមុនពេលដែលយើងចូលមកអត្ថន័យគោលនៅក្នុងគោលលទ្ធិសំណួរចម្លើយគោលលទ្ធិខ្លីៗរបស់យើងហ្នឹងដែលនិយាយអំពីអ្វីដែលមនុស្សយើងត្រូវជឿព្រះជាម្ចាស់ហ្នឹងមានចំណុចពីរយ៉ាងសំណួរទី1និងទី2សំខាន់បំផុតដែលយើងបានរៀនកន្លងមក 예, 소율이 문답의 첫 번째 질문은 인간의 주된 목적은 무엇인가? 였습니다. ចុះសំណួរទី1នៅក្នុងសំណួរចម្លើយគោលលទ្ធិហ្នឹងគឺសួរថាគោលបំណងចម្បងរបស់មនុស្សជាអ្វី 사랑하는 여러분, 우리 인생의
주된 목적은 우리 인간 자기 자신의 행복, 그것 만족에 있어서는 안 되고 우리 하나님께 있어야 된다라고 했습니다. អញ្ចឹងយើងបានរៀនអញ្ចឹងថាគោលជំនឿរបស់ពួកយើងទាំងអស់គ្នាគោលបំណងគោលដៅចម្បងនៃជីវិតរបស់ពួកយើងទាំងអស់គ្នាមិនអាចទៅលើទ្រព្យសម្បត្តិឬមួយក៏លើដើម្បីខ្លួនឯងនោះឡើយគឺត្រូវតែជាព្រះអង្គ 그리고 이 두 번째 질문은 첫 번째 질문과 함께 이 소율이 문답 전체를 이렇게 관통하는 굉장히 중요한 질문인데요. ហើយបន្ទាប់មកសំណួរទី2ក៏ជាសំណួរដែលសំខាន់ដូចសំណួរទី1ដែរគឺជាសំណួរដែលក្តោបរួមទៅលើកម្រងទៅលើសំណួរចម្លើយទាំងអស់តែម្ដង 예, 우리 성경을 통해서만 우리 하나님에 대해서 바르게 알 수 있다. 이것이 두 번째 질문의 핵심입니다. អញ្ចឹងខ្លឹមសារនៅក្នុងសំណួរទី2គឺថាចង់ប្រាប់យើងថាមានតែតាមរយៈព្រះគម្ពីរប៉ុណ្ណោះទើបយើងអាចស្គាល់ព្រះជាម្ចាស់ 여러분 우리가 어떤 신에 대한 존재를 믿을 때 우리가 하나님을 믿으니까 하나님에 대한 존재를 믿을 때 내 생각대로 내 기준대로 내 마음대로 믿으면 안 됩니다. យើងទាំងអស់គ្នាដោយការដែលយើងជឿព្រះឬយើងសម្រាប់ពួកយើងជឿព្រះជាម្ចាស់អញ្ចឹងការដែលយើងជឿព្រះអង្គយើងមិនអាចជឿដោយវិធីរបស់ខ្លួនឯងជឿដោយការគិតរបស់ខ្លួនឯងជឿតាមអ្វីដែលខ្លួនឯងគិតនោះទេ 성경에서 말씀하는 대로 우리가 그것을 하나님에 대한 존재를 믿고 받아들여야 되는 거죠. គឺយើងត្រូវតែជឿព្រះអង្គតាមរយៈព្រះគម្ពីរប្រាប់យ៉ាងម៉េចគឺយើងជឿបែបនឹងទទួលយកព្រះអង្គបែបនឹង 그런데 때로는 우리 이성으로 성경을 볼 때 이해가 안 될 때가 있어요. 기적이 일어나고 이게 가능해? 믿기지 않을 때가 있습니다. ក៏ប៉ុន្តែជួនកាលតាមរយៈកតិរបស់យើងមិនកំណត់ជាមនុស្សរបស់យើងហ្នឹងពេលយើងឃើញព្រះគម្ពីរយើងអាចនឹងអត់ជឿដោយសារតែកំណត់របស់យើងដូចជាមានការអស្ចារ្យមានអីយើងគិតថាវាអាចទៅរួចដែរ 우리 경험으로, 우리 생각으로, 우리의 이성으로는 성경이 이해가 되지 않아도 하나님께서 천지를 창조하셨잖아요. 그래서 하나님께서는 이게 다 가능하시다. 하나님의 계획과 섭리가 있으시다. 그렇게 우리가 믿고 받아들여야 하는 것입니다. អញ្ចឹងហើយទោះបីជាតាមកំណត់តាមការយល់ឃើញរបស់យើងតាមការកំណត់បែបមនុស្សរបស់យើងមិនអាចយល់ពីព្រះអង្គយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងត្រូវតែទទួលយកការពិតនឹងទទួលយកនឹងព្រោះយើងដឹងថាព្រះជាម្ចាស់ជាអ្នកបង្កើតគ្រប់យ៉ាងទាំងអស់ 그런데 실제로 많은 사람들이 어떻게 홍해가 갈라질 수 있어? 그거는 불가능해. 과학적이 아니야. 그래서 사람들이 다르게 해석하고 정말 기적들을 사람들이 자기 마음대로 해석하고 다르게 믿고 그런 사람들이 많이 있습니다. តែជាក់ស្ដែងមានមនុស្សជាច្រើនគឺគេពិតជានិយាយចឹងមែនគេគិតថាវាអាចកើតទៅរួចដែរវាអាចធ្វើយ៉ាងម៉េចឲ្យសមុទ្រអាចបែកចេញជាពីរបានវាមិនអាចទៅរួចទេពួកគេគិតថាវាមិនមានលក្ខណៈជាវិទ្យាសាស្ត្រអញ្ចឹងហើយពួកគេអត់ទទួលស្គាល់វាទេ 여러분 우리가 첫 번째 질문, 우리 인간의 주된 목적은 무엇인가? 그리고 두 번째 질문, 우리가 성경을 통해서 하나님에 대해서 알아갈 수 있는 것. 이 두 가지 질문에 있어서 우리가 감사를 우리가 배울 수 있습니다. អញ្ចឹងទាំងអស់គ្នាតាមរយៈសំណួរទី1សំណួរទី2គឺយើងអាចរៀនអំពីរបៀបអស់ព្រះគុណព្រះជាម្ចាស់សំណួរទី1ដែលគេសួរថាគោលបំណងចម្បងរបស់យើងជាអ្វីហើយសំណួរទី2គឺយើងអាចស្គាល់ពីព្រះគម្ពីរព្រះអង្គតាមរយៈព្រះគម្ពីរតាមវាជាចំណុចដែលយើងអាចអស់ព្រះគុណព្រះអង្គបាន 네, 여러분 목적이 없는 삶은 허망합니다. អស់គ្នាព្រោះថាជីវិតដែលគ្មានគោលដៅគឺជាជីវិតដែលវាអត់មានអីទាំងអស់ 어떤 사람이 내 삶의 목적은 집이야, 뭐 차야, 돈이야, 성공이야, 뭐 이렇게 목적을 두고 있지만 그것을 다 이루면 그 사람은 행복하지 않습니다. អញ្ចឹងដូចដែលទាំងអស់គ្នាដឹងហើយថាមនុស្សជាច្រើនគេអ្នកខ្លះគឺគេយកប៉ុន្មានតែគេមានផ្ទះគេយកផ្ទះយកឡានយកលុយធ្វើជាគោលដៅជីវិតរបស់ពួកគេក៏ប៉ុន្តែគេមានគោលដៅមែនក៏ប៉ុន្តែនៅពេលដែលគេសម្រេចបានគោលដៅហ្នឹងហើយគេនឹងខ្លាចទៅជាមនុស្សដែលទៅទេម្ដងគេឡើងមានន័យម្ដងឡើងមានន័យទៀតហើយ 사람들은 자기가 원하는 것을 이렇게 얻었을 때 그때 당장은 행복해요. 그러나 1년, 2년 지나고 나면 다 이제 허무해집니다. មនុស្សគ្រប់គ្នានៅពេលដែលគេបានអ្វីដែលគេចង់បាននឹងហើយមកពេលភ្លាមហ្នឹងគេអាចនឹងសុបាយចិត្តណាប្រហែលជាមួយឆ្នាំឬ2ឆ្នាំប៉ុណ្ណោះតែពីក្រោយមកទៀតគេនឹងចាប់ផ្ដើមហាក់ដូចជាលះហេតុតែគេលះហឹងលះហើយអត់មានអីក្នុងខ្លួនដដែល
사람들은 자기가 가진 것에 대해서 만족하지 못하고요. 더 많이 가지려고 하고 더 자극적인 것들을 원합니다. មនុស្សគេមិនពេញចិត្តគេមិនស្កប់ស្កល់នឹងអ្វីដែលគេមានទេពេលដែលគេបានហើយគេរត់តែចង់បានអ្វីដែលលក្ខណៈថាមានភាពរំញោចខ្លាំងជាងមុនបន្ថែមទៀត 그래서 성공한 사람들 또 뭐 연예인들이 좀 허무하니까 또 뭐 무서우니까 마약에 또 손을 대기도 하죠. អញ្ចឹងហើយបានជាមានអ្នកជោគជ័យមួយចំនួនធំដូចជាពួកតារាដែលពួកគេជោគជ័យខ្លាំងក៏ប៉ុន្តែពួកគេបែរទៅជាតូទេក្នុងខ្លួនគេគឺគ្មានអ្វីទាំងអស់ហើយជាងគេភ័យខ្លាចដើម្បីលាក់បាំងភាពភ័យខ្លាចនោះគេប្រើគ្រឿងញៀន 그런데 소요리 문답에서 대답하는 대답은 것은 절대 허무하거나 절대 무가치하지 않습니다. ក៏ប៉ុន្តែចម្លើយដែលមានឆ្លើយនៅក្នុងគោលលទ្ធិគ្រីស្ទៀនខ្លីៗដែលយើងរៀនហ្នឹងគឺជាចម្លើយដែលមិនធ្វើឲ្យយើងទៅជាតូទេម្ដងទៀតនោះឡើយ 우리 인간의 최고의 목적은 하나님의 영광을 위한 삶이죠. ចឹងគោលដៅចម្បងរបស់មនុស្សយើងគឺជាការដែលរស់នៅដើម្បីសេរីរុងរឿងរបស់ព្រះជាម្ចាស់ 영원토록 하나님과 함께하면서 친하게 교제하면서 즐거워하는 삶이라고 했습니다. អញ្ចឹងនៅពេលដែលគឺជាបើយើងរស់ក៏យើងរស់បែបហ្នឹងគឺជាជីវិតដែលយើងអាចរីករាយសប្បាយរីករាយជាមួយនឹងព្រះអង្គអស់កលជានេះគឺមករហូតតែម្ដង 이 대답은 어떤 종교나 다른 철학에서 주는 대답보다 정말 수준이 높은 완벽한 답입니다. នឹងចម្លើយហ្នឹងគឺជាចម្លើយដែលល្អខ្ចោះតែម្ដងប្រៀបធៀបនឹងចម្លើយដែលសាសនាផ្សេងៗគេផ្ដល់ឲ្យឬមួយក៏ទស្សនវិជ្ជាណាមិនទស្សនវិទូណាម្នាក់គេប្រាប់យើងវាគឺជាចម្លើយដែលល្អ perfect តែម្ដង 그리고 두 번째 질문이 신구약 성경이 주로 가르치는 것, 즉 규칙은 무엇인가인데요. សំណួរបន្ទាប់គេសួរថាអ្វីដែលតើអ្វីជាដែលគម្ពីរសញ្ញាចាស់និងគម្ពីរសញ្ញាថ្មីបង្រៀនយើងពលគឺតើវាគឺជាបញ្ញត្តិអ្វីដែរ 우리가 성경을 통해서 하나님에 대해서 알아갈 수 있다라고 말씀을 드렸습니다. ចឹងវិញនិយាយទៅយើងគឺថាតាមរយៈព្រះយើងតាមរយៈព្រះគម្ពីរយើងអាចរកស្គាល់ពីព្រះជាម្ចាស់ 다른 종교는 인간의 노력으로 또 열심으로 신에 대한 존재를 찾으려 하고 또 해탈하려 하고 뭐 구원을 받으려고 합니다. សម្រាប់នៅក្នុងសាសនាផ្សេងគេប្រើគេស្វែងរកព្រះគេស្វែងរកសេចក្តីពិតដោយកម្លាំងរបស់មនុស្ស 그런데 우리 기독교는 하나님께서 죄인인 사람을 찾아와 주셨고 우리에게 진리를 보여주셨고 또 성경을 주셨잖아요. 이건 얼마나 감사한 일이죠. អញ្ចឹងសម្រាប់បន្តែសម្រាប់ពួកយើងជាគ្រីស្ទៀនគឺព្រះជាម្ចាស់មករកយើងមុនព្រះអង្គប្រាប់យើងពីព្រះអង្គឲ្យព្រះគម្ពីរឲ្យយើងអញ្ចឹងវាគឺជារឿងដែលគួរឲ្យអរគុណមែនទែន 하나님께서 우리에게 믿음도 주셨고 또 은혜도 주시고 우리를 구원해 주시고 또 믿음도 자라가도록 성령님께서 함께 하십니다. គឺព្រះអង្គបានគង់នៅជាមួយយើងធ្វើឲ្យផ្ដល់ជំនឿឲ្យយើងផ្ដល់ព្រះគុណឲ្យយើងផ្ដល់សេចក្តីសង្គ្រោះឲ្យយើងថែមទាំងធ្វើឲ្យជំនឿយើងរីកចម្រើនទៅទៀត 네. 세 번째 질문은요. 우리 소요리 문답의 전체 구조를 알 수 있는 중요한 질문입니다. ហើយសំណួរទី3គឺជាសំណួរសំខាន់មែនតើដែលធ្វើឲ្យយើងអាចយល់ពីក្រងទាំងមូលនៃគោលលទ្ធិសំណួរចម្លើយគោលលទ្ធិនេះ 예. 아까도 말씀드렸지만 우리 인간이 하나님에 대해서 믿을 것과 또 하나님께서 우리 인간에게 요구하시는 의무 이것을 질문하고 답을 합니다. គឺដែលយើងនិយាយមិញហ្នឹងអញ្ចឹងគឺថាវាជាសំណួរដែលនិយាយប្រាប់យើងថាតើអ្វីដែលមនុស្សយើងត្រូវជឿអំពីព្រះជាម្ចាស់តើអ្វីដែលព្រះជាម្ចាស់តម្រូវឲ្យយើងធ្វើ 여러분 우리가 신앙생활을 잘 하려면 우리가 먼저 하나님이 어떤 분이신지 잘 알아야 되잖아요. អរគុណបើសិនជាយើងចង់រស់នៅក្នុងគោលជំនឿដែលត្រឹមត្រូវបានល្អយើងត្រូវតែដឹងពីព្រះជាម្ចាស់ជាមុនសិន 또 하나님께서 우리에게 무엇을 원하시는지 잘 알아야지 우리가 또 순종할 수가 있습니다. ហើយรู้តែយើងដឹងថាព្រះអង្គចង់ឲ្យយើងធ្វើអីបានយើងអាចគោរពព្រះអង្គបានអាចស្ដាប់ព្រះអង្គបាន 네, 우리 레케나가 결혼을 했고 또 우리 매행이 지금 결혼을 준비하고 있는데 여러분 사랑하는 남자와 여자가 이렇게 만나서 사랑하면 서로에 대해서 잘 알아야 되잖아요. គឺដែលពេលនេះអ្នកណារៀបការហើយដូចជាmìnhកំពុងតែត្រៀមខ្លួនរៀបការអញ្ចឹងគឺយើងមនុស្សស្រីមនុស្សប្រុសពីរអ្នកដែលស្រឡាញ់គឺយើងត្រូវតែស្គាល់ពីគ្នាទៅវិញទៅមក 그리고 그 사람이 무엇 좋아하는지 알아야 되고 또 그 사람이 여러분에게 무엇 원하는지 또 알아야지 정말 아름답게 사랑의 관계를 이을 수 있습니다.
គឺតែយើងត្រូវតែដឹងថាដៃគូរបស់យើងគាត់ចង់បានអីគេគាត់ចូលចិត្តអីគេហើយតើគាត់ចង់បានអីពីយើងអញ្ចឹងទើបយើងអាចរស់នៅក្នុងជីវិតយើងអាចមានក្តីស្រឡាញ់ដ៏ល្អប្រសើរ 그러므로 여러분, 이 사랑하는 것, 아는 것과 이 행하는 것, 믿는 것은 그 행함은 분리될 수가 없는 겁니다. អញ្ចឹងហើយបានជាការដែលយើងជំនឿដែលយើងហៅថាយើងការដឹងពីដៃគូរបស់យើងហើយនឹងការប្រព្រឹត្តដែលយើងជឿដែលយើងប្រព្រឹត្តហ្នឹងវាគឺជាចំណុចដែលมันអាចកាត់ផ្ដាច់ចេញពីគ្នាបាន 네. 하나님께서 우리를 인격적인 존재로 그렇게 대우해 주셨습니다. ព្រះជាម្ចាស់បានធ្វើដាក់យើងជាលក្ខណៈគេហៅបុគ្គលិកភាពគឺជាលក្ខណៈជាមនុស្សជាបុគ្គលផ្ទាល់ 그래서 하나님께서 이 성경을 통해서 우리에게 자세하게 하나님의 존재에 대해서 알려주셨습니다. ហើយតាមរយៈព្រះគម្ពីរគឺព្រះអង្គបានបង្ហាញយើងគ្រប់យ៉ាងច្បាស់ដល់គ្រប់យ៉ាងដល់យើង 또한 우리 인간이 하나님을 어떻게 섬겨야 될지 그 부분도 자세하게 알려주셨습니다. លើសពីនេះព្រះអង្គបានប្រាប់យើងបន្ថែមយ៉ាងលម្អិតទៀតថាតើយើងជាមនុស្សយើងត្រូវធ្វើយ៉ាងណាដើម្បីបម្រើព្រះអង្គ 예, 뭐 성막을 만드는 것들과 또 제사를 드리는 방법들 모든 것들이 그런 부분에 해당된다고 할 수가 있습니다. អញ្ចឹងចំណុចដែលព្រះអង្គឲ្យកើតជារោងអបោសថធ្វើជារោងអបោសថរបៀបថ្វាយយ៉ាញ់បូជាវាអាចចូលមកដល់ចំណុចហ្នឹងទាំងអស់ 여러분, 우리가 하나님을 믿고 우리가 예배를 드리고 신앙생활을 하는 이유는 우리가 뭐 지옥에 갈까봐 우리가 뭐 하나님이 무서워서 그래서 그런 것이 아니죠. តែមូលហេតុដែលពួកយើងរស់ក្នុងក្តីជំនឿមូលហេតុដែលយើងជឿវាប្រកបមិនមែនជាការដែលយើងខ្លាចយើងភ័យខ្លាចយើងខ្លាចទៅយើងទៅធាក់នរកឬមួយក៏ភ័យខ្លាចព្រះអង្គទេមែនទេយើងមិនមែនរស់នៅអីយើងមិនមែនជឿព្រះអង្គដោយភ័យខ្លាចបែបហ្នឹងទេមែនទេ 하나님께서 독생자를 보내주셔서 우리를 구원하실 만큼 우리를 사랑하셨기 때문에 우리가 그 은혜에 감사해서 우리가 자발적으로 하나님을 따라서 살고 섬기고 예배하고 순종해야 하는 것입니다. ជាការដែលយើងជឿព្រះអង្គយើងតាមព្រះអង្គយើងសាកប្រកបយើងថ្វាយបង្គំព្រះអង្គយើងអរគុណព្រះអង្គគឺដោយសារតែយើងអរគុណព្រះអង្គចំពោះក្តីស្រឡាញ់ដែលព្រះអង្គបានមានសម្រាប់យើងរហូតដល់ថ្នាក់ព្រះអង្គហ៊ានលះបង់ព្រះរាជបុត្រាសម្រាប់យើងគឺជំពោះតែអរគុណ 그런 관점에서 볼 때 사실 우리가 하나님께서 요구하시는 의무 우리가 막 억지로 하는 것이 아니라 하나님께 감사해서 하나님의 영광을 위해서 우리가 자발적으로 우리가 순종하는 삶을 사는 것이 성숙한 신앙인이라 할 수 있습니다. ចឹងយើងតាមរយៈចំណុចនេះយើងមើលចង់ចំណុចនេះយើងអាចដឹងថាអ្នកដែលគាត់រស់នៅក្នុងក្តីជំនឿដោយអរគុណព្រះអង្គចំពោះប្រគុណដែលព្រះអង្គប្រទានឲ្យនេះគឺអាចនិយាយថាវាជាក្តីជំនឿដែលចាស់ទុំ 자, 그리고 네 번째부터 여섯 번째 질문은요. 우리 삼위일체 하나님에 대한 내용이었습니다. ហើយសំណួរទី4ដល់សំណួរទី6គឺជាសំណួរដែលតាក់ទងនឹងព្រះត្រៃឯក 하나님에 대해서 정확하게 이해하려면 우리 삼위일체 하나님을 잘 이해를 해야 합니다. បើសិនជាយើងចង់យល់អំពីព្រះជាម្ចាស់យើងត្រូវតែដឹងអំពីព្រះត្រៃឯកឲ្យបានច្បាស់ 그런데 우리 사람의 이성으로서는 성부, 성자, 성령 하나님이 한 분이신데 세 위격으로 계시다. 이것을 사실 정확하게 이해하는 것은 어렵습니다. ក៏ប៉ុន្តែតាមពិតតាមរយៈខួរក្បាលរបស់យើងជាមនុស្សហ្នឹងក្នុងការដែលយើងទទួលជឿថាព្រះជាម្ចាស់មាន3អង្គហើយហើយតែមួយអង្គហ្នឹងការដែលយើងជឿអំពីសញ្ញាហ្នឹងវាពិតជាពិបាកមិនងាយនឹងយើងមិនអាចជឿបាន 우리가 꼭 기억할 것은 성부, 성자, 성령 하나님께서 천지를 함께 창조하셨고 តែអ្វីយើងត្រូវចងចាំគឺយើងចងចាំថាព្រះវិញ្ញាណបរិសុទ្ធព្រះវរបិតានិងព្រះរាជបុត្រាទាំង3អង្គគឺព្រះអង្គបានបង្កើតធ្វើការបង្កើតជាមួយគ្នា 지극히 높으신 하나님께서 우리를 사랑하셔서 성자 예수님을 이 땅에 보내주셨다는 것과 ហើយនឹងការដែលព្រះជាម្ចាស់បានស្រឡាញ់ពួកយើងទៅព្រះអង្គបានប្រទានព្រះរាជបុត្រាឲ្យពួកយើង 그리고 하나님께서 우리와 인격적인 관계를 맺기를 원하신다. 그것을 우리가 꼭 기억해야 합니다. ហើយចំណុចមួយទៀតគឺយើងត្រូវដឹងថាព្រះជាម្ចាស់ចង់មានទំនាក់ទំនងយ៉ាងស្និទ្ធស្នាលជាលក្ខណៈបុគ្គលជាមួយនឹងយើង 네. 일곱 번째부터 12번째 질문은 하나님의 작정에 대한 내용이었습니다. នៅក្នុងសំណួរទី7ដល់សំណួរទី7ដល់សំណួរទី12គឺនិយាយអំពីការសម្រេចទុកមុនរបស់ព្រះជាម្ចាស់
네, 이미 이루어졌고 또 앞으로 이루어질 일들이 있는데 이 모든 일들은 하나님의 작정 가운데 다 있습니다. ចឹងគ្រប់យ៉ាងវាបានសម្រេចហើយហើយនៅពេលខាងមុខនឹងមានការសម្រេចបន្ថែមទៀតចឹងក្នុងគ្រប់កិច្ចការទាំងអស់នោះវាស្ថិតនៅក្នុងការសម្រេចទុកមុនរបស់ព្រះជាម្ចាស់ 좀 전에 배웠던 네 번째부터 여섯 번째 질문, 하나님에 대한 이 질문과 대답은 지식적으로 하나님에 대해서 배운다고 한다면 បើយើងនិយាយថាពីសំណួរទី4ដល់សំណួរទី6ដែលយើងនិយាយមុនហ្នឹងវាគឺជាការដែលយើងរៀនពីព្រះជាម្ចាស់ដោយលក្ខណៈរបស់ព្រះជាម្ចាស់ដោយជាចំណេះដឹងគេហៅយើងមានចំណេះយើងរៀនបែបហ្នឹងគឺជាការរៀនអំពីចំណេះដឹងអំពីព្រះជាម្ចាស់ 예, 7번째부터 12번째 이 질문과 답은 하나님께서 하신 일을 통해서 하나님에 대해서 이제 더 잘 알아갈 수 있는 그런 질문과 답입니다. ហើយពីដល់ពេលអញ្ចឹងពីសំណួរទី7ដល់សំណួរទី14វិញគឺជាសំណួរដែលយើងរៀនអំពីកិច្ចការដែលព្រះជាម្ចាស់បានធ្វើ 여러분이 이제 어떤 사람을 처음 만났을 때 그 사람을 이제 알게 될 때 그 사람의 첫 인상을 보게 되고 또 그 사람의 또 가족이라든지 출신 배경 그런 것들을 통해서 이제 조금씩 알아가게 되죠. អញ្ចឹងដូចទាំងអស់គ្នាពេលដែលទាំងអស់គ្នាជួបមនុស្សនរណាម្នាក់ថ្មីមិត្តភក្តិថ្មីជួបអ្នកណាដំបូងទាំងអស់គ្នាមុនដំបូងទាំងអស់គ្នាឃើញអ្នកកណ្ដាដំបូងមកគាត់ឆោតអ៊ីនសាំងគឺថាឃើញគាត់ភ្លាមហ្នឹងហើយបន្ទាប់មកយើងចាប់ផ្ដើមស្គាល់គាត់ពីគ្រួសាររបស់គាត់ឬរៀនខាងក្រៅរបស់គាត់ឬមួយក៏ background សាវតារបស់គាត់ 근데 그 사람이랑 밥도 같이 먹고 뭐 잠도 같이 자고 여행도 같이 가고 이야기를 많이 하면서 그 사람에 대해서 더 깊이 알아갈 수 있습니다. ចឹងយើងដំបូងយើងស្គាល់ត្រឹមតែបងស្អាតតិចតួចថាគាត់កូនចៅអ្នកណាតែប៉ុណ្ណោះក៏ប៉ុន្តែនៅពេលយើងចំណាយពេលជាមួយគាត់យើងដើរលេងជាមួយគាត់យើងមានទំនាក់ទំនងជាមួយគាត់អញ្ចឹងវាធ្វើឲ្យយើងនឹងចាត់តែយកពីគាត់ច្បាស់ 이제 우리는 성경을 통해서 하나님에 대해서 더 잘 알아가고 하나님의 마음은 어땠는지 하나님의 계획은 무엇인지 작정은 무엇인지 우리가 알아갈 수가 있는 것입니다. ចឹងសម្រាប់ពួកយើងអាចស្គាល់ពីព្រះជាម្ចាស់ដឹងពីបំណងរបស់ព្រះអង្គដឹងពីផែនការរបស់ព្រះអង្គដឹងថាព្រះអង្គចង់ធ្វើអីតាមរយៈព្រះគម្ពីរ 그러면서 우리가 하나님에 대해서 더 인격적으로 더 깊이 알아갈 수가 있는 것이죠. អញ្ចឹងហើយនៅពេលបើយើងធ្វើបែបហ្នឹងយើងនឹងថាបានមានទំនាក់ទំនងជាមួយព្រះអង្គរឹតតែស្និទ្ធស្នាលរឹតតែមានលក្ខណៈជាបុគ្គល 그런데 하나님의 작정은 창조와 섭리를 통해서 이루어진다라고 했습니다. ក៏ប៉ុន្តែដូចយើងបានរៀនអញ្ចឹងការសម្រេចទុកមុនរបស់ព្រះជាម្ចាស់គឺសម្រេចឡើងគឺដេកឡើងគឺបានសម្រេចដោយសារដោយវិធីពីរយ៉ាងទីមួយគឺការបង្កើតមួយទៀតគេហៅថាអភិបាលកិច្ចការគ្រប់គ្រង 하나님께서 뜻하신 대로 천지와 만물을 창조하셨죠. គឺព្រះអង្គបានធ្វើការបង្កើតហើយបង្កើតគ្រប់សពសារពើតាមរយៈការកំណត់ទុកមុនរបស់ព្រះអង្គ 예, 모든 만물이 보기에 좋았다 이렇게 말씀하십니다. 창조의 근데 중심에는 사람이 있었습니다. ចឹងគ្រប់យ៉ាងព្រះអង្គមើលពេលដែលព្រះអង្គបង្កើតព្រះអង្គមើលទៅគ្រប់យ៉ាងល្អប្រសើរទាំងអស់ចឹងវាបង្ហាញថានៅក្នុងការបង្កើតរបស់ព្រះអង្គពោពេញដោយក្តីស្រឡាញ់ 이 창조의 핵심은 사람이었고 근데 이 사람은 하나님의 형상을 따라서 창조되었다 이렇게 말씀하고 있습니다. ហើយចំណុចគោលហើយចំណុចសំខាន់នៅក្នុងការបង្កើតរបស់ព្រះជាម្ចាស់គឺមនុស្សសំខាន់ជាងគេបង្អស់ក្នុងអ្វីដែលព្រះអង្គបង្កើតនឹងហើយនៅក្នុងនោះគឺមនុស្សត្រូវបានបង្កើតឲ្យមានលក្ខណៈដូចព្រះជាម្ចាស់ 모든 피조물을 통치할 존재로 하나님께서 사람을 창조하신 거죠. អញ្ចឹងគ្រប់គឺថាតាមអីមនុស្សព្រះអង្គបានបង្កើតគ្រប់យ៉ាងទាំងអស់ 그래서 우리는 이 자연을 함부로 막 파괴하거나 함부로 남용하면 안 되고 잘 다스리고 보호하는 그런 청지기로서 살아야 합니다. អញ្ចឹងហើយបានជាយើងមិនត្រូវបំផ្លាញយើងមិនត្រូវបំផ្លាញធម្មជាតិបំផ្លាញសត្វទាំងអស់នោះទេគឺយើងត្រូវតែគ្រប់គ្រងវាដោយក្តីស្រឡាញ់ 하나님은 천지를 창조하셨을 뿐만 아니라 지금도 만물을 다스리고 계십니다. ចឹងព្រះអង្គមិនត្រឹមតែបង្កើតទេរហូតមកដល់ពេលនេះព្រះអង្គនៅបន្តត្រួតត្រាលើអ្វីគ្រប់យ៉ាងដែលព្រះអង្គបង្កើត 즉 하나님의 섭리 가운데 자연 질서를 다스리고 계신데 이 우리가 경험하는 모든 일들 결코 우연히 일어나는 일은 하나도 없습니다. អញ្ចឹងមានន័យថាគឺព្រះអង្គបានគ្រប់គ្រងធ្វើអភិបាលកិច្ចលើកិច្ចការលើអ្វីគ្រប់យ៉ាងដែលព្រះអង្គបង្កើតអញ្ចឹងហើយមានន័យថានៅក្នុងជីវិតរបស់ពួកយើង
គ្រប់យ៉ាងគឺអត់មានអ្វីមួយដែលកើតឡើងដោយចៃដន្យទេគ្រប់យ៉ាងគឺស្ថិតក្រោមការកំណត់ទុកមុនរបស់ព្រះជាម្ចាស់ 예, 하나님의 섭리 가운데, 하나님의 계획 가운데 모든 일들이 예, 이루어지고 있는 것이죠. ចឹងហើយគឺថាគ្រប់យ៉ាងវាសម្រេចឡើងនៅស្ថិតនៅក្រោមការអភិបាលកិច្ចរបស់ព្រះអង្គទាំងអស់ 우리가 뭐 이렇게 하는 것도 하나님의 섭리냐? 뭐 이제 지난번에 다 배웠던 내용이긴 한데 우리가 자유의지대로 뭐 할 수도 있고 하나님께서는 모든 일들을 다 섭리하시고 계획해서 결과적으로는 아름답게 이끌어 가시고 있습니다. ដូចយើងនិយាយយើងថាអ្វីគ្រប់យ៉ាងធ្វើសិតតែស្ថិតក្រោមការគ្រប់គ្រងរបស់ព្រះអង្គអញ្ចឹងការសម្រេចនុនរបស់ព្រះអង្គអញ្ចឹងតែយើងអត់មានឆន្ទៈសេរីទេក៏មិនដែលបានយើងរៀនហើយគឺយើងមានឆន្ទៈសេរីប៉ុន្តែព្រះអង្គប្រើគ្រប់យ៉ាងរបស់ព្រះអង្គនឹងដឹកនាំគ្រប់យ៉ាងទៅឲ្យវាទៅតាមផែនការដ៏ល្អរបស់ព្រះអង្គ 그래서 이 세상의 진짜 주인은 사람이 아니라 하나님이십니다. អញ្ចឹងហើយវាបញ្ជាក់ថាម្ចាស់ពិតប្រាកដនៅលើលោកីយ៍នេះលើផែនដីនេះមិនមែនមនុស្សទេគឺព្រះជាម្ចាស់ទៅវិញទេ 하나님을 믿는 사람이든 하나님을 믿지 않는 사람이든 다 하나님의 주권 아래에 있습니다. មិនថាមនុស្សជឿព្រះអង្គឬក៏មនុស្សមិនជឿព្រះអង្គឯងពួកគេសុទ្ធតែស្ថិតនៅក្រោមអធិបតេយ្យរបស់ព្រះអង្គស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះអង្គ 그러면 이런 질문을 하는 사람이 있을 수도 있어요. បើយើងនិយាយចឹងអាចនឹងមានអ្នកសួរយើងចេះ 하나님이 이 땅을 다스리고 계시다면 왜 전쟁이 일어나야 되고 왜 착한 사람이 어려움을 당해야 되나요? នេះបើសិនជាព្រះជាម្ចាស់ជាអ្នកគ្រប់គ្រងផែនដីនឹងមិនបានផែនដីនឹងមានរឿងច្រើនម្ល៉េះមានរឿងមិនល្អច្រើនម្ល៉េះមិនបានអ្នកក្រមានបញ្ហាច្រើនម្ល៉េះ 하나님이 정말 좋으신 분이고 전능하신 분이라면 왜 악한 사람들은 당장 혼나지 않는 것인가요? បើថាព្រះអង្គគឺជាព្រះដែលល្អព្រះអង្គគឺជាព្រះដែលមានគ្រប់ព្រះចេស្តាហេតុអីបានជាព្រះអង្គមិនបន្ទោសមិនស្ដីបន្ទោសមនុស្សអាក្រក់ខ្លះទៅ 이런 이제 질문은 하나님 안 계셔. 하나님 능력이 부족해. 이렇게 이제 편견을 가지고 바라보는 질문이죠. សំណួរបែបហ្នឹងអ្នកដែលសួរសំណួរបែបហ្នឹងតាមពិតគាត់គឺជាអ្នកដែលមានគំនិតមុនជាស្រេចឲ្យថាថាព្រះជាម្ចាស់អត់មានសមត្ថភាពថាអត់មានព្រះជាម្ចាស់ទេគឺមកមានគំនិតបែបហ្នឹងបើគាត់សួរអញ្ចឹង 또는 하나님이 날 사랑하지 않으셔. 하나님이랑 나랑 상관없어. 그렇게 거부하는 반응이라고 할 수가 있습니다. ហើយយើងក៏អាចដឹងដែរថាអ្នកដែលគាត់សួរបែបហ្នឹងគាត់អាចជាអ្នកដែលគិតថាព្រះជាម្ចាស់មិនស្រឡាញ់គាត់ទេព្រះជាម្ចាស់មិនខ្វល់ពីគាត់ 그러나 분명한 것은 하나님은 전능하신 분이고 하나님은 선하신 분이십니다. ប៉ុន្តែអ្វីដែលសំខាន់បំផុតហើយច្បាស់លាស់បំផុតគឺថាព្រះជាម្ចាស់គឺព្រះអង្គគឺជាព្រះដ៏ល្អហើយព្រះអង្គគឺជាព្រះដែលមានគ្រប់ព្រះចេស្តា 하나님이 뭐 악을 만들지도 않으셨고 또 악에 의해서 또 다스림을 받지도 않으십니다. ចឹងព្រះអង្គអត់បានបង្កើតសេចក្តីអាក្រក់អីហើយក៏ព្រះអង្គមិនបានព្យាយាចំពោះសេចក្តីអាក្រក់ដែរ 여러분 나에게 아니면 내가 사랑하는 사람에게 정말 믿음 좋은 사람에게 어려운 일이 생겼을 때는 우리가 하나님 원망스럽게 생각될 수가 있어요. អូខេនៅពេលដែលមានរឿងមិនល្អកើតឡើងចំពោះយើងឬមួយក៏មានរឿងមិនល្អកើតឡើងចំពោះអ្នកដែលមានជំនឿរឹងមាំក្នុងចិត្តយើងអាចនឹងកើតមានចិត្តបន្ស្ដីបន្ទោសព្រះជាម្ចាស់ 그러나 지나고 나면 그때 하나님께서 이렇게 하셨구나. 하나님의 계획과 섭리를 우리가 깨달을 수가 있습니다. ក៏ប៉ុន្តែនៅពេលដែលពេលវេលាកន្លងហួសទៅយើងនឹងអាចដឹងពីផែនការពីអភិបាលកិច្ចរបស់ព្រះអង្គថាហេតុអីបានជាព្រះអង្គធ្វើបែបហ្នឹង 그리고 하나님께서는 분명히 악한 자를 심판하신다고 분명히 약속해 주셨습니다. ហើយវាសំខាន់គឺព្រះជាម្ចាស់បានសន្យាយ៉ាងច្បាស់ថាព្រះអង្គនឹងជំនុំជម្រះមនុស្សអាក្រក់ទាំងនោះ 네, 메인 요한복음 5장 29절 말씀 좀 읽어주세요. សូមមេងជួយអានគម្ពីរយ៉ូហានជំពូកទី6បាប់លេខ1 អ្នកដែលបានប្រព្រឹត្តល្អគេនឹងរស់ឡើងវិញឲ្យបានជីវិតហើយពួកអ្នកដែលបានប្រព្រឹត្តអាក្រក់គេនឹងរស់ឡើងវិញឲ្យជាប់មានទោសអាមែន 네. 내가 당장은 어려움에 처했을지라도 하나님의 선하신 계획과 섭리 또 작정을 믿는 믿음이 진짜 믿음입니다. ចឹងទោះបីជាស្ថិតនៅក្នុងយើងស្ថិតក្នុងស្ថានភាពមួយដែលលំបាកកំពុងតែលំបាកក៏ដោយក៏ប៉ុន្តែនៅពេលដែលយើងជឿពីផែនការរបស់ព្រះអង្គជឿពីអភិបាលកិច្ចរបស់ព្រះអង្គនេះហើយជាជំនឿដែលពិតប្រាកដ 하나님은 모든 것이 협력해서 선을 이루게 하십니다.
ពួកព្រះអង្គនឹងធ្វើបំសេបសំគ្រប់យ៉ាងឲ្យបានសម្រេចសេចក្តីល្អ 하나님은 우리 인간처럼 뭐 불완전하신 분이 아니기 때문에 그러니까 다 작정하시고 또 계획하시고 섭리하신 가운데 모든 일이 아름답게 이루어 갑니다. ចឹងដោយសារព្រះអង្គមិនមែនជាព្រះដែលចេះប្រែប្រួលនៃមិនមែនជាព្រះដែលគ្មានសមត្ថភាពអញ្ចឹងព្រះអង្គនឹងធ្វើឲ្យគ្រប់យ៉ាងសម្រេចតាមការរក្សាកុំសម្រេចទុករបស់ព្រះអង្គតាមអភិបាលកិច្ចតាមផែនការរបស់ព្រះអង្គ 예, 마치 어린아이가 부모를 다 이해하지 못하고 우리 회사 직원들이 사장님의 그런 계획들을 다 이해하지 못하는 것과 비슷한 거예요. វាដូចគ្នាដែលថាកូនក្មេងមិនអាចយល់អំពីឪពុកម្ដាយរបស់ខ្លួនឯងដូចជាអ្នកបុគ្គលិកតូចបុគ្គលិកនៅក្នុងក្រុមហ៊ុនមិនអាចយល់ពីបំណងពីផែនការរបស់ថៅកែដូចគ្នាអញ្ចឹងឯងយើងមិនអាចយល់ពីព្រះជាម្ចាស់ទាំងអស់ទេ 자, 그런데 하나님의 작정과 이 섭리 가운데는 우리 인간의 창조와 타락과 구속 그리고 죽음과 영원 끝까지 다 이렇게 포함이 되어 있는 것입니다. ប៉ុន្តែគឺនិយាយទៅគឺការសម្រេចទុករបស់ព្រះជាម្ចាស់វាថិតវារួមបញ្ចូលទាំងអស់ទាំងការបង្កើតលោកផែនដីផ្ទៃមេឃនិងផែនដីការធាក់ចុះរបស់មនុស្សការសង្គ្រោះមនុស្សសេចក្តីស្លាប់និងភាពអស់កលគ្រប់យ៉ាងស្ថិតនៅក្រោមការកំណត់ទុករបស់ព្រះជាម្ចាស់ទាំងអស់ 네, 13번째부터 19번째 질문은 인간의 전적인 타락에 대한 내용이었습니다. ពីសំណួរទី13ដល់19និយាយអំពីការធ្លាក់ចុះរបស់ទាំងស្រុងរបស់មនុស្ស 여러분 우리가 이 타락의 의미와 그리고 그 결과 그리고 우리가 처한 상태에 대해서 우리가 잘 알아야 됩니다. អស់គ្នាទាំងអស់យើងត្រូវតែដឹងអំពីស្ថានភាពពីការធ្លាក់ចុះរបស់យើងហើយនឹងពីស្ថានភាពនៅពេលដែលយើងធ្លាក់ចុះហ្នឹងវាយ៉ាងម៉េចយើងត្រូវតែដឹងឲ្យច្បាស់ 우리 처음 창조된 인간의 상태가 얼마나 완벽하고 아름다웠는지 소중한 존재였는지 우리가 알아야 돼요. ហើយយើងក៏ត្រូវដឹងដែរថាមនុស្សដែលត្រូវបានព្រះអង្គបង្កើតមកដំបូងគឺមានលក្ខណៈល្អឥតខ្ចោះស្រស់ស្អាតប៉ុណ្ណាដែរ 그래야 우리 인간이 타락한 그 결과로 얼마나 비참해졌는지 얼마나 죄 가운데 떨어져서 고통을 받게 되었는지 비교하면서 우리가 더 잘 알 수가 있습니다. ព្រោះតែយើងដឹងច្បាស់បែបហ្នឹងបានយើងអាចប្រៀបធៀបពីលក្ខណៈរបស់មនុស្សយើងនៅពេលយើងធ្លាក់ចុះតើយើងវាទៅជាវេទនាទៅជាយ៉ាប់យ៉ឺនប៉ុណ្ណាទៅនៅពេលដែលយើងធ្លាក់ចុះ 원래 인간은 하나님의 형상대로 창조되었고요. 또 하나님과 친밀하게 교제할 수 있는 그런 특권이 있었습니다. នឹងដំបូងព្រះអង្គបានបង្កើតមនុស្សយ៉ាងល្អហើយស្ថិតឲ្យមនុស្សស្ថិតនៅក្នុងការប្រកបគ្នាដ៏ស្និទ្ធស្នាលជាមួយនឹងព្រះអង្គ 또 천지 만물을 다스리고 또 통치할 수 있는 권한도 있었습니다. ហើយពួកគេមានទាំងសិទ្ធិអំណាចគ្រប់គ្រងត្រួតត្រាលើសពសារពើទាំងអស់ 그런데 아담과 하와가 내가 이 선악을 알게 하는 나무의 열매를 먹고 하나님처럼 눈이 밝아지겠다. 하나님처럼 되겠다. 그런 교만한 마음으로 죄를 지었고 하나님께 대항한 것이죠. ក៏ប៉ុន្តែអាដាមនិងអេវ៉ាពួកដោយសារតែចិត្តអំនួតដែលគាត់ចង់ខ្លាចដូចជាព្រះជាម្ចាស់គាត់ក៏បេះផ្លែដឹងខុសត្រូវនោះយកមកបរិភោគធ្វើឲ្យមនុស្សយើងធ្លាក់ចុះ 선악과 먹은 행위 자체가 죄가 아니라 내가 하나님처럼 되겠다. 하나님 필요 없다. 그것이 죄의 본질입니다. យកការប្រព្រឹត្តដែលគាត់បេះផ្លែនឹងយកមកញ៉ាំនឹងវាមិនមែនជាអំពើបាបទេអំពើបាបគឺត្រង់ដែលថាគាត់ញ៉ាំហើយគាត់ចង់ខ្លាចដូចជាព្រះជាម្ចាស់ទៅជាអំពើបាប 죄의 삭은 사망인데 이 사망의 정의도 중요합니다. 잘 알아야 됩니다. ចឹងលទ្ធផលនៃអំពើបាបគឺជាសេចក្តីស្លាប់អញ្ចឹងយើងត្រូវយល់អំពីអត្ថន័យនៃសេចក្តីស្លាប់នឹងឲ្យបានច្បាស់ 결국은 에덴 동산에서 쫓겨나게 되는데 하나님과의 친밀한 관계가 끊어지는 것, 영적인 단절이 곧 사망입니다. អញ្ចឹងសេចក្តីស្លាប់គឺនៅពេលដែលពួកគេធ្វើខុសពួកគេត្រូវបានបណ្ដេញចេញពីសួគ៌នៃដែននេះវាមានន័យថាពួកគេបានដាច់ទំនាក់ទំនងជាមួយព្រះជាម្ចាស់អញ្ចឹងនេះឯងគឺជាសេចក្តីស្លាប់ 자녀가 부모를 잃고 고아가 된 것처럼 이 사람이 하나님과의 친밀한 관계에서 끊어져서 살게 된 것이 곧 영적인 사망입니다. អញ្ចឹងដូចតែកូនកំព្រាដែលដាច់ពីឪពុកម្ដាយមនុស្សយើងនៅពេលយើងដាច់ពីព្រះជាម្ចាស់យើងនឹងដាច់ទំនាក់ទំនងយើងដាច់ទំនាក់ទំនងពីព្រះអង្គគឺយើងនឹងជួបសេចក្តីស្លាប់ 이것이 죄의 결과이고 인간이 겪는 가장 큰 고통인 것이죠. អញ្ចឹងនេះឯងគឺជាលទ្ធផលនៃអំពើបាបហើយវាគឺជាទុក្ខវេទនាធំបំផុតរបស់មនុស្ស
여기서 오해할 수 있는 부분인데 그러면 아담이 죄를 지은 것도 하나님의 계획이었느냐 섭리였느냐라고 질문할 수도 있어요. chứ trong cái lại những cái ác xua dương hay xua tha chứ một ca này bờ dương vậy tha bọn cứ cầm nọt ban thua ca sầm lại tục cướp giang từng chứ ca đã đam còn bờ ban nó chỉ ca pi thật không phan ca thượng ca sầm lại tục môn được bọc đẹp chưa mà trả tài đứ. 여러분 하나님의 뜻과 하나님의 계획을 혼동하면 안 된다라고 말씀을 드렸었는데요. Dương mà thì dễ prap tha khi mình trâu vô chờ lòng ông pi ác tình này bầm nọ người bọc đẹp chưa mà trả đừng phan ca rồi bọc đẹp chưa mà trả thế. 여러분 하나님은 우리가 죄 짓는 것을 당연히 싫어하십니다. Cứ prap chưa mà trả sọp khăn na sọp tay mà đong chồng pua ca bật ông pi ba bờ dương. 사람이 죄를 짓는 것은 당연히 하나님께서 원하시는 것이 아니죠. 뜻이 아닙니다. Chúng mình ham ở bọn ông nên bầm nón cho ao dưới bật ông pi ba thế. 그러나 하나님의 작정, 계획에는 포함이 될 수가 있습니다. ប៉ុន្តែវាអាចនឹងស្ថិតនៅក្នុងការកំណត់ទុកសម្រាប់ទុកមុនរបស់ព្រះជាម្ចាស់ 여러분이 무언가를 하려고 이제 계획했을 때 여러분이 뜻했던 바, 원했던 바랑 다르게 해야 할 때가 있죠. ដូចទាំងអស់គ្នាដូចតែទាំងអស់គ្នាមានផែននៅពេលទាំងអស់គ្នាមានគម្រោងការមានផែនការចង់ធ្វើអីមួយទាំងអស់គ្នាអាចនឹងត្រូវធ្វើអ្វីមួយយ៉ាងដែលទាំងអស់គ្នាអត់ចង់ធ្វើ 예를 들어서 여러분이 정말 멋진 신도시를 개발하려고 이제 계획을 했어요. 그러면 뜻하지는 않았지만 이제 어쩔 수 없이 낡은 집을 부수고 그 사람들을 이제 다른 데로 보내야 되는 그런 일이 발생할 수가 있습니다. ចឹងដូចយើងឧទាហរណ៍ថាយើងចង់អភិវឌ្ឍទីក្រុងយើងក៏បំណងរបស់យើងគឺចង់អភិវឌ្ឍទីក្រុងឯងក៏ប៉ុន្តែយើងមិនអាចមិនបំផ្លាញផ្ទះចាស់ចោលឯទាំងយើងមិនចង់បំផ្លាញផង 하나님께서 작정하신 가운데 때로는 우리가 이해하지 못하지만 정말 어려운 일이 있을 수 있어요. 하지만 결국에는 하나님께서 영광을 이루어 가십니다. 하나님의 그런 계획들을 이루어 가십니다. ចឹងដូចនៅក្នុងការសម្រេចទុកមុនរបស់ព្រះជាម្ចាស់ពេលខ្លះវានឹងកើតមានរឿងដែលមិនល្អដែលវាមិនព្រះអង្គមិនចង់ឯងក៏ប៉ុន្តែវានឹងកើតឡើងហើយគ្រប់យ៉ាងវានឹងសម្រេចឲ្យបានជាផែនសម្រេចផែនការចុងក្រោយរបស់ព្រះអង្គ 또 죄에 대한 개념을 잘 이해해야 되는데 죄는 인간이 짓는 것이고 인간이 책임을 져야 되는 겁니다. ប៉ុន្តែត្រង់ចំណុចហ្នឹងយើងត្រូវតែយល់អំពីអំពើបាបគឺជារបស់ដែលមនុស្សយើងជាអ្នកប្រព្រឹត្តទេអញ្ចឹងដោយសារយើងទៅអ្នកប្រព្រឹត្តអញ្ចឹងយើងត្រូវតែទទួលយកលទ្ធផលហ្នឹងដោយខ្លួនឯង 사람이 죄를 져놓고 그 책임을 하나님께 돌려서는 안 되는 겁니다. ចឹងនៅពេលដែលយើងប្រព្រឹត្តអំពើបាបយើងធ្វើខុសហើយយើងមិនអាចទម្លាក់ទំនួលខុសត្រូវទាំងអស់នោះទៅកាន់ព្រះជាម្ចាស់ទេ 자, 이제 죄에 대한 문제가 나왔으니까 이 죄의 문제를 해결할 존재가 필요하죠. ចឹងឥឡូវយើងនិយាយដល់ចំណុចអំពើបាបអញ្ចឹងដើម្បីអញ្ចឹងយើងមានអំពើបាបហើយយើងត្រូវដោះស្រាយអំពើបាប 그래서 20번부터 28번은 구속자 예수 그리스도에 대한 내용입니다. អញ្ចឹងដល់ចំនួនទី20ដល់28គឺនិយាយអំពីព្រះយេស៊ូវគ្រីស្ទដែលជាអ្នកប្រោសលោះ 인간이 타락했는데 그 타락한 인간을 건져주시는 구원해주시는 분이 바로 예수 그리스도입니다. ចឹងមនុស្សយើងបានធ្លាក់ចូលហើយពួកយើងធ្លាក់ចុះពួកយើងប្រព្រឹត្តអំពើបាបអញ្ចឹងអ្នកដែលអាចសង្គ្រោះមនុស្សយើងបានមានតែព្រះយេស៊ូវគ្រីស្ទដែលជាព្រះអ្នកប្រោសលោះតែប៉ុណ្ណឹង 예수님은 우리 인간을 구원하기 위해서 인간의 몸을 입고 이 땅에 오셨습니다. 100% 인간이 되셨습니다. ចឹងដើម្បីសង្គ្រោះមនុស្សយើងចេញពីអំពើបាបគឺព្រះជាម្ចាស់បានពាក់រូបកាយជាមនុស្សមានថាព្រះអង្គបានក្លាយជាមនុស្សតែម្ដង 그런데 또한 예수님은 100% 하나님이셨기 때문에 모든 인류의 죄를 단 한 번에 다 해결해 주실 수 있었습니다. ហើយដោយសារតែព្រះជាម្ចាស់ព្រះយេស៊ូវគឺជាព្រះជាម្ចាស់ 100% ដែរអញ្ចឹងហើយព្រះអង្គអាចសង្គ្រោះអាចលួចបាបមនុស្សទាំងអស់បានក្នុងរយៈក្នុងពេលតែមួយដង 예수님은 세 가지 직분을 가지고 계셨는데요. ហើយព្រះយេស៊ូវមានកាតព្វកិច្ចព្រះអង្គមានតួនាទី3យ៉ាង 선지자, 제사장, 왕의 직분을 가지고 있었습니다. គឺព្រះអង្គមានតួនាទីមានតំណែងជាហោរាផងបូជាចារ្យផងជាស្ដេចផង 선지자, 제사장, 왕을 세울 때 기름을 부어서 세웠는데 즉 기름을 붓는다 그 의미가 바로 그리스도라는 뜻입니다. ចឹងនៅពេលដែលសម័យនោះនៅពេលគេតែងតាំងហោរាតែងតាំងបូជាចារ្យតែងតាំងស្ដេចគេនឹងចាក់ប្រេងតាំងពួកគេចឹងការដែលពាក្យថាចាក់ប្រេងតាំងហ្នឹង
គឺពាក្យថាគ្រីស្ទមានថាគ្រីស្ទគឺបកប្រែថាចាក់ប្រេងតាំង 예, 선지자의 직분을 가지고 있던 예수님은 하나님의 말씀을 이렇게 선포하셨고요. ចឹងព្រះយេស៊ូវដែលគាត់មានតួនាទីដែលព្រះអង្គមានតួនាទីជាបុហោរាគូព្រះអង្គបានប្រកាសពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ 또 제사장의 직분을 가지고 있던 예수님은 백성들을 대신해서 자기 몸을 제물로 드렸고 또 백성들을 위해서 기도의 일을 하셨습니다. ហើយសម្រាប់ព្រះយេស៊ូវដែលគាត់បំពេញតួដែលព្រះអង្គបំពេញតួនាទីជាបូជាចារគឺព្រះអង្គធ្វើការថ្វាយយ៉ាញ់បូជាទៅកាន់ព្រះជាម្ចាស់ជំនួសមនុស្ស 또 왕의 직분을 가지고 계신 예수님은 통치자로서 또 다스리는 자로서 계십니다. ហើយចំពោះព្រះយេស៊ូវដែលព្រះអង្គមានតួនាទីជាស្ដេចគឺព្រះអង្គជាអ្នកគ្រប់គ្រងព្រះអង្គគឺជាអ្នកត្រា 그리고 예수님의 지위에 대해서 배웠는데 예수님의 낮아지심과 높아지심에 대해서 배웠었어요. ហើយបន្ទាប់មកយើងរៀនអំពីឋានៈរបស់ព្រះយេស៊ូវយើងមានឋានៈពីរគឺមួយឋានៈទាបថោកនិងមួយទៀតគឺឋានៈខ្ពង់ខ្ពស់ 네, 예수님이 사람으로 태어나신 것은 낮아지심의 첫 번째였고 ចឹងការដែលព្រះអង្គបានកើតជាមនុស្សមានកើតមកជាមនុស្សហ្នឹងគឺវាជាឋានៈទាបថោក 또 채찍에 맞으시고 고난을 받으셨습니다. ហើយបន្ទាប់មកព្រះអង្គត្រូវបានវាយនឹងរំពាត់ព្រះអង្គរងទុក្ខវេទនាអាហ្នឹងក៏ជាឋានៈទាបថោក 또 십자가에서 죽으셨습니다. ហើយបន្ទាប់មកគឺព្រះអង្គស្គត់លើឈើឆ្កាង 그리고 장사되어서 3일 동안 무덤에 계셨죠. ហើយចុងក្រោយគឺព្រះអង្គត្រូវបានគេបញ្ចុះក្នុងភ្នូ3ថ្ងៃ 그러나 죽음으로 끝나지 않으시고 3일 만에 부활하셨습니다. ក៏ប៉ុន្តែព្រះអង្គមិនបានឈប់ត្រឹមសេចក្តីស្លាប់ទេបាន3ថ្ងៃក្រោយមកព្រះអង្គរស់ឡើងវិញ 하늘 높이 올라가셨고 하나님 보좌 우편에 앉아 계시며 또 이 땅에 심판주로 오실 겁니다. អញ្ចឹងនេះគឺជាឋានៈខ្ពង់ខ្ពស់របស់ព្រះអង្គរស់ឡើងវិញព្រះអង្គទៅនគរឋានសួគ៌ហើយបន្ទាប់មកព្រះអង្គគង់នៅខាងស្ដាំព្រះវរបិតាហើយចុងក្រោយព្រះអង្គនឹងយាងមកម្ដងទៀតដើម្បីជំនុំជម្រះ 근데 하나님의 아들 예수님께서 왜 이렇게 낮아지시고 이렇게 또 다시 높아지셔야 했던 것일까요? គឺសួរថាហេតុអ្វីបានជាព្រះយេស៊ូវជាកូនរបស់ព្រះជាម្ចាស់ត្រូវមកបន្ទាបខ្លួនឲ្យទាបហើយបន្ទាប់មកឡើងឲ្យខ្ពស់វិញដូច្នេះ 그 이유는 하나님께서 우리를 얼마나 사랑하시는지 보여주시려고 그렇게 이 땅에 오시고 죽으셨던 것입니다. ចុងមូលហេតុដែលព្រះអង្គបានធ្វើបែបហ្នឹងគឺដើម្បីបង្ហាញប្រាប់ពួកយើងថាព្រះជាម្ចាស់ស្រឡាញ់ពួកយើងច្រើនប៉ុណ្ណា 네, 이렇게나 로마서 5장 8절 말씀 សូមអ្នកណាជួយអានគម្ពីររ៉ូម1 រីឯព្រះវិញទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ទ្រង់ដល់យើងដោយព្រះគ្រីស្ទបានសគត់សម្រាប់យើងក្នុងពេលដែលយើងនៅជាមនុស្សមានបាបនៅឡើយ 네, 그리고 예수님께서 높아지셨는데 우리도 부활에 대한 소망을 있게 하시려고 그리고 천국에 대한 소망을 주시려고 그렇게 또 하신 것입니다. ហើយមួយវិញទៀតនៅពេលដែលឧបការដែលព្រះអង្គបានបង្ហាញពីឋានៈខ្ពង់ខ្ពស់របស់ព្រះអង្គចង់ប្រាប់យើងថាឲ្យយើងមានក្តីសង្ឃឹមចំពោះការរស់ឡើងវិញក្តីសង្ឃឹមចំពោះនគរឋានសួគ៌ទៅ 자, 마지막 29번째부터 38번째 질문입니다. គឺសំណួរទី29ដល់សំណួរទី38 네, 그리스도의 유익에 대한 내용들이었습니다. គឺយើងគឺជាសំណួរដែលនិយាយអំពីអត្ថប្រយោជន៍របស់គ្រីស្ទបរិស័ទ 그리스도의 구속으로 말미암는 유익은 성령 하나님께서 하신 일이다라고 말씀을 드렸는데요. ហើយយើងបានរៀនថាអត្ថប្រយោជន៍ដែលយើងបានមកពីសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់វាគឺជាកិច្ចការដែលព្រះវិញ្ញាណបរិសុទ្ធជាអ្នកធ្វើ 여러분 우리가 잘나서 내가 예수님 믿고 내가 구원받은 것이 유익을 받은 것이 절대 아닙니다. ចឹងទាំងអស់គ្នាមិនមែនយើងបានទទួលបានអត្ថប្រយោជន៍ទទួលបានសេចក្តីសង្គ្រោះពីព្រះយេស៊ូវយើងទទួលបានអត្ថប្រយោជន៍ទាំងអស់នោះមិនមែនដោយសារយើងបកកាយយើងអស់ចាទេ 우리가 복음을 듣고 교회에 나오고 하나님을 믿고 구원받은 모든 것은 하나님의 은혜이고 선물이죠. ចឹងការដែលយើងជឿព្រះយេស៊ូវយើងទទួលបានសេចក្តីសង្គ្រោះយើងមកព្រះវិហារយើងទទួលបានព្រះគុណរបស់ព្រះអង្គគ្រប់យ៉ាងវាសុទ្ធតែជាកាដូដែលព្រះជាម្ចាស់ប្រទានឲ្យយើងគឺព្រះវិញ្ញាណបរិសុទ្ធជាអ្នកធ្វើវា 우리가 받는 유익은 이 땅에서의 유익, 또 죽을 때의 유익, 또 부활할 때의 유익 세 가지가 있다고 말씀을 드렸습니다.
ចឹងយើងបានរៀនថាអត្ថប្រយោជន៍3ដែលយើងទទួលនឹងមានអត្ថប្រយោជន៍មាន3យ៉ាងទី1គឺអត្ថប្រយោជន៍នៅពេលដែលយើងរស់នៅលើផែនដីនេះទី2អត្ថប្រយោជន៍នៅពេលដែលយើងស្លាប់និងមួយទៀតអត្ថប្រយោជន៍នៅពេលដែលយើងរស់ឡើងវិញ 첫째, 이 땅에서 받는 유익은 우리가 칭의, 성화됨, 또 양자됨입니다. អត្ថប្រយោជន៍ទី1គឺជាអត្ថប្រយោជន៍ដែលយើងទទួលបាននៅពេលយើងរស់នៅលើផែនដីនេះគឺមាន3យ៉ាងគឺការរាប់ជាសុចរិតដោយសារជំនឿសន្តិបនីយកម្មមានថាយើងនឹងទៅជាបរិសុទ្ធហើយចុងក្រោយគឺការខ្លាចជាកូនចិញ្ចឹម 또한 우리가 예수님을 믿고 나서 이 땅에서 많은 유익들을 또한 누리고 있죠. មិនត្រឹមតែប៉ុណ្ណឹងទេក្នុងការដែលយើងរស់នៅលើផែនដីនេះការដែលយើងជឿព្រះអង្គយើងរស់លើផែនដីនេះយើងទទួលបានអត្ថប្រយោជន៍ច្រើនផ្សេងទៀត 우리가 기도할 때 응답을 받기도 하고 하나님의 돌보심을 받기도 합니다. នៅពេលយើងអធិដ្ឋានយើងទទួលបានការឆ្លើយតបពីព្រះជាម្ចាស់ហើយយើងក៏ទទួលបានការថែរក្សាពីព្រះអង្គដែរ 그런데 우리가 구원받은 하나님의 자녀임에도 불구하고 때로 우리가 죄를 짓고 넘어지기도 하고 그럴 때가 있습니다. ក៏ប៉ុន្តែទោះបីជាយើងបានជឿព្រះអង្គហើយយើងបានទទួលបានថាយើងជាអត្ថប្រយោជន៍យ៉ាងនេះក៏ដោយក៏ប៉ុន្តែនៅពេលខ្លះយើងនៅតែដួលនៅក្នុងអំពើបាបដដែល 우리가 믿음이 흔들릴 수도 있고 우리가 좌절할 수도 있는데 그때마다 성령께서 우리를 붙들어 주시고 우리에게 계속해서 유익을 주십니다. ซึ่ងជំនឿរបស់យើងអាចនឹងរង្គោះរង្គើយើងអាចនឹងវិលវល់ក៏ប៉ុន្តែនៅពេលនោះព្រះវិញ្ញាណបរិសុទ្ធនឹងជួយយើងឲ្យយើងជួយយើងនេះហើយជាអត្ថប្រយោជន៍ដែលយើងបានទទួល 때로는 우리가 막 성령 충만하고 잘 되고 막 기쁘고 기도 응답이 잘 될 때가 있는데 그때는 교만하지 마시고 아 성령께서 나에게 주신 이 유익이구나 감사하고 또 겸손하기 바랍니다. តែពេលខ្លះយើងអាចនឹងទទួលបានការឆ្លើយតបការអធិដ្ឋានយើងទទួលបានពពរពីព្រះអង្គទទួលបានអំណរប្រគុណពីព្រះអង្គតែពេលហ្នឹងសូមកុំឲ្យពួកយើងមានអំនួតយើងអួតអាងនោះឡើយតែយើងត្រូវដឹងយើងត្រូវតែបន្ទាបខ្លួនឲ្យដឹងថាវាគឺជាកិច្ចការដែលព្រះវិញ្ញាណបរិសុទ្ធជាអ្នកធ្វើដើម្បីយើង 두 번째는 죽을 때의 유익인데 우리 그리스도인에게는 죽음이 두렵지 않습니다. ចឹងអត្ថប្រយោជន៍មួយទៀតដែលពួកយើងទទួលគឺអត្ថប្រយោជន៍នៅពេលដែលយើងស្លាប់អញ្ចឹងសម្រាប់ពួកយើងជាគ្រីស្ទានពួកយើងអត់ខ្លាចសេចក្តីស្លាប់ទេ 우리 사람은 죽고 죽는 동시에 우리 몸은 뭐 썩거나 매장되거나 화장하지만 우리 영혼은 하늘나라로 가게 됩니다. ចឹងសម្រាប់មនុស្សយើងនៅពេលដែលយើងស្លាប់រូបកាយរបស់យើងអាចនឹងត្រូវគេកកប់យកទៅដុតឬយកទៅធ្វើអីក៏ដោយក៏ប៉ុន្តែអ្វីដែលសំខាន់គឺរូបកាយរបស់យើងនឹងបានសម្រាប់វិញ្ញាណរបស់យើងនឹងបានសម្រាប់ 다른 종교에서 말하는 것처럼 다시 태어나거나 동물로 태어나거나 아니면 다른 세상으로 가거나 아니면 귀신이 돼서 떠돌아다니는 것이 아니에요. គឺវាមិនមែនដូចជាសាសនាដទៃគេប្រាប់យើងថាយើងស្លាប់ហើយយើងនឹងរស់ឡើងម្ដងទៀតឬមួយក៏យើងទៅកើតជាសត្វណាមួយឬមួយក៏យើងនឹងខ្លាចទៅជាព្រលឹងដែលហោះហើរវល់វល់ទេមិនអញ្ចឹងឡើយ 죽는다는 것은 우리 육체와 영혼이 분리되는 것인데 우리 영혼은 곧바로 하늘나라로 갑니다. អញ្ចឹងនៅសេចក្តីស្លាប់គេហៅថាដែលហៅថាសេចក្តីស្លាប់គឺជាការកាត់ដាច់ចេញពីគ្នារវាងរូបកាយហើយនិងព្រលឹងវិញ្ញាណនៅពេលដែលយើងស្លាប់ទៅវិញ្ញាណរបស់យើងនឹងទៅនគរឋានសួគ៌ភ្លាម 우리 몸은 뭐 땅에 묻히거나 화장을 하거나 아니면 뭐 어떻게 되든지 간에 예수님이 재림하실 때 다시 새로운 마음으로 부활하여서 다시 영혼과 연합해서 새로운 몸으로 그렇게 부활할 것입니다. អញ្ចឹងរូបកាយរបស់ពួកយើងទោះបីជាមិនថាគេត្រូវគេយកទៅដុតឬមួយក៏យកទៅកប់នោះឡើយក្នុងស្ថានភាពណាក៏ដោយពេលដែលព្រះអង្គពេលដែលរស់ឡើងវិញរូបកាយនោះនឹងបានទៅជួបព្រលឹងវិញ្ញាណហើយនឹងទៅនគរឋានសួគ៌ 세 번째는 부활할 때의 유익인데 우리에게는 부활의 소망이 있습니다. ចំណុចទី3អត្ថប្រយោជន៍ដែលយើងទទួលបានក្នុងនាមយើងជាគ្រីស្ទានទី3គឺអត្ថប្រយោជន៍នៅពេលដែលយើងរស់ឡើងវិញ 어떤 모습일지는 몰라요. 하지만 정말 아름다운 모습으로 새로운 모습으로 부활한 몸과 영혼이 다시 연합을 할 것입니다. គឺយើងមានក្តីសង្ឃឹមថាយើងនឹងរស់ឡើងវិញប៉ុន្តែតែយើងអត់ដឹងច្បាស់ថាយើងនឹងរស់ឡើងវិញក្នុងសភាពបែបណាក៏ប៉ុន្តែ 100% គឺយើងនឹងរស់ឡើងវិញ 여러분 우리가 예수님을 믿기 때문에 때로 고난을 당하고 또 조롱을 당하고 예수님처럼 그렇게 순교를 당할 수 있지만 우리에게는 천국에 대한 소망이 있습니다. តើគេនៅពេលយើងជឿព្រះជាម្ចាស់យើងអាចនឹងរងទុក្ខវេទនាយើងអាចនឹងត្រូវគេ
បៀតបៀនយើងអាចនឹងត្រូវស្លាប់ដូចជាព្រះយេស៊ូវដែរក៏ប៉ុន្តែយើងសម្រាប់ពួកយើងគឺយើងមានក្តីសង្ឃឹមនៃការរស់ឡើងវិញ 그러므로 우리가 이 땅에서의 성공과 행복과 만족을 위해서 살 것이 아니라 우리가 하늘 위의 것을 바라보면서 하루하루 소망을 갖고 살아가는 성도가 되기를 축복합니다. អញ្ចឹងហើយសូមជូនពរទាំងអស់គ្នាខ្លះជាគ្រីស្ទបរិស័ទខ្លះជាពួកបរិសុទ្ធដែលមានក្តីសង្ឃឹមអំពីនៃនគរឋានសួគ៌ថាយើងនឹងរស់ឡើងវិញហើយរស់ក្នុងជីវិតដែលសប្បាយរីករាយរហូត 기도하겠습니다. នឹងអធិដ្ឋាន 하나님 감사합니다. ព្រះជាម្ចាស់អរព្រះគុណព្រះអង្គ 21주 동안 5개월 동안 배운 내용을 우리가 오늘 짧게 복습했습니다. អត្ថន័យដែលយើងបានរៀនរយៈពេល21សប្តាហ៍5ខែកន្លងមកនេះថ្ងៃនេះពួកយើងបានសង្ខេបវាឲ្យខ្លី 하나님에 대해서 우리가 더욱더 잘 배우게 해주시고 សូមព្រះអង្គបានជួយឲ្យពួកយើងរឹតតែជឿរៀនច្បាស់ពីព្រះអង្គបន្ថែមទៀត 우리가 깨달은 것으로 끝나지 않고 또한 삶 속에서 우리의 믿음이 또 행동으로 나타나게 하여 주옵소서. ហើយសូមកុំឲ្យពួកយើងគ្រាន់តែរៀនតែសូមឲ្យពួកយើងបានបានយកវាទៅប្រើនៅក្នុងជីវិតរស់នៅរបស់យើងហើយឲ្យអ្វីដែលយើងរៀននោះបានលេចឡើងនៅក្នុងជីវិតរស់នៅរបស់យើងផងដែរ 또 앞으로 배우는 내용들 가운데도 하나님 잘 깨닫게 해주시고 ហើយដូចដែលសូមឲ្យព្រះអង្គបានជួយឲ្យពួកយើងបានយល់ពីអត្ថន័យដែលយើងរៀនបន្តទៅមុខទៀត 우리의 모습을 통해 주님 영광 받아 주옵소서. ហើយតាមរយៈពួកយើងសូមឲ្យព្រះអង្គទទួលបានសេចក្តីរុងរឿង 감사드리며 예수님의 이름으로 기도합니다. ដល់ព្រះគុណព្រះអង្គគុណអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 네. អាមែន